បាទសួស្តីកូនសិស្សទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកពីប្រមាណវិធីគុណចំនួនកំ plex តាមទម្រង់ត្រីកោណមាត្របាទអូខេអញ្ចឹងសូមឧទាហរណ៍គេមាន z អង្គស្មើនឹង2កតាកុស pi លើ4បូកឲ្យ e sin pi លើ4បាទហើយនឹង z d ស្មើនឹង3កតាកុស pi លើ3បូកឲ្យ e sin pi លើ3បាទសំណួរគឺគណនា z អង្គគុណនឹង z ដើបាទអូខេអញ្ចឹងយើងឃើញថាសំណួរគឺគណនាប្រមាណវិធីគុណរវាង z អង្គនិង z ដើអញ្ចឹងយើងមើលណា z អង្គនេះគេឲ្យមកគឺមានទម្រង់ត្រីកោណមាត្រហើយស្រេចបាទចំណែក z ដើក៏ឲ្យមកជាទម្រង់ត្រីកោណមាត្ររួចស្រេចដូចគ្នាអញ្ចឹងយើងអាចយក2នឹងគុណគ្នាបាទដោយប្រើតាមរូបមន្តបាទតាមរូបមន្តផលគុណចំនួនកំ plex តាមតម្រងត្រីកោណមាត្រអូខេអញ្ចឹងខ្ញុំសូមបញ្យលរូបមន្តសិនណាអូខេអញ្ចឹងយើងមើលរូបមន្តសិនបាទអញ្ចឹងរូបមន្តទូទៅគេដាក់ថាបើសិនជា z អង្គស្មើនឹង a អង្គកតាកុស alpha អង្គបូកឲ្យ e sin alpha អង្គនឹង z ដើស្មើនឹង a ដើកតាកុស alpha ដើបូកឲ្យ e sin alpha d អញ្ចឹងគេបាន z អង្គគុណនឹង z d គឺស្មើនឹង a អង្គ a d បាទមានន័យថាយើងយកម៉ូឌីលគុណនឹងម៉ូឌីលណាព្រោះ a អង្គនិង a d គឺជាម៉ូឌីលបាទអញ្ចឹងប្រមាណវិធីគុណចំនួនកំ plex តាមទម្រង់ត្រីកោណមាត្រគឺត្រូវយកម៉ូឌីលគុណម៉ូឌីលចំណែកឯបាទអាគុយម៉ងបាទអាគុយម៉ង់គឺសំដៅលើ alpha អង្គនិង alpha d បាទ cos e sin គឺដដែលបាទគឺដូចមានតម្រងដូចនឹង z អង្គនិង z d ដែរបាទដោយគ្រាន់តែយក alpha អង្គបូកឲ្យ alpha d បាទអូខេដូចគ្នាដែរ sin គឺ sin នៃ alpha អង្គបូក alpha d ដូចគ្នាអញ្ចឹងកន្លែងនេះរូបមន្តនេះគឺងាយចំណាំទេណាយើងគ្រាន់តែចាំថាយកម៉ូឌីលគុណម៉ូឌីលណាម៉ូឌីលគុណម៉ូឌីលចំណែកឯអាគុយម៉ង់បូកអាគុយម៉ង់បាទចំណាយរបស់វាគឺមានរៀងជាទម្រង់ត្រីកោណមាត្រដដែលអូខេអញ្ចឹងយើងចាប់ដើមមើលទាំងអស់គ្នាណាបាទអញ្ចឹងខ្ញុំសរសេរថា z អង្គបាទ z អង្គគុណនឹង z ដើស្មើបាទអូខេអញ្ចឹងយើងអាចទៅសេចេះសិនមកយើងអាចជំនួសសិន z អង្គប្រមាណគឺ2បាទ2កតា cos pi លើ4បាទបូកឲ្យ e sin pi លើ4បាទហើយគុណនឹង z ដើបាទអញ្ចឹងគុណនឹង z ដើ z ដើយើងគឺ3បាទ3កតា cos pi លើ3បូកឲ្យ e sin pi លើ3បាទអូខេបន្ទាប់មកយើងអនុវត្តតាមរូបមន្តគឺយកម៉ូឌីលគុណម៉ូឌីលណាមានន័យថាយក2គុណនឹង3អញ្ចឹងខ្ញុំដាក់ថា2គុណនឹង3បាទអូខេ cosin នេះយើងដាក់តែ1បាទគឺយើងរក្សាទម្រង់ត្រីកោណមាត្រដដែលបាទគឺយក cos អាគុយម៉ង់ណា cos នៃ alpha អង្គគឺយកអាគុយម៉ង់របស់វាទាំងពីរបូកគ្នាណាគឺយក pi លើ4បូកឲ្យ pi លើ3បាទហើយបូកឲ្យ e sin បាទដូចគ្នាគឺយកអាគុយម៉ង់បូកចូលគ្នា pi លើ4បូកឲ្យ pi លើ3បាទអូខេអញ្ចឹងយើងទៅសេះបែបនេះគឺយើងអនុវត្តទៅតាមរូបមន្តណារូបមន្តរបស់យើងនេះបាទគឺ a អង្គគុណ a d បាទកតា cos alpha អង្គបូក alpha d បូកឲ្យ e sin នៃ alpha អង្គបូក alpha d បាទឥឡូវយើងចាប់ដើមគណនាបន្តទៀតបាទអញ្ចឹងម៉ូឌីលគុណម៉ូឌីល2គុណនឹង3យើងបាន6បាទចំណែកអានេះយើងចំពោះអាគុយម៉ង់យើងតម្រូវភាគបែងបាទភាគបែងរបស់វាគឺ4និង3អញ្ចឹងយើងតម្រូវយក12ណា12អញ្ចឹងយើងគុណខ្វែងតែម្ដង
bà cứ dùng dọc có bạn dọc pi này từ côn đường bảy mà nhưng bạn bảy pi bà côn khoái nhé hay dọc bốn côn đường pi này mà nhưng bạn bốn pi hai phía bài cứ dùng dọc phía bài viết côn kia bốn côn đường bảy bạn đọc pi ok bộ ấy ý chấm po sin bà chấm po sin cứ đôi tay cô đá bạn bà cô phần mán lại xin đi cô phần năng chẳng được kia chẳng bay phái bột ai buồn phái lỡ đọc pi đôi kia bà chẳng dương thôi cả bột mà nhưng mà anh phụ muối cả tà có bà dương dột phì dột bột phì dột thì mất bay phái bột ai buồn phái nhưng mà anh phụ bớt phái phụ bớt phái lỡ đọc pi bà bột ai ý xin phần phái lỡ đọc bì bạn ok chẳng đi hỏi cứ chia chấm lại rồi bảo vía bạn chẳng đổi ní bạn đổi ní set on côn năng set đỡ cứ sma năng phụ muối cả ta có phần phái lỡ đọc bì bột ơi ý xin bấm pi lơ đập pi bạn ok chẳng ní còn ta chỉ ô ti ho bạn ô ti ho nghe thế ô ti ho này cứ còn ta ăn hoạt rụng của môn vào nọ bạn chẳng làm hạt này cứ via admin cứ lưỡi tê bài cứ nhom lơ do ô ti ho này còn ta đầm bay bằng hai pika ăn hoạt rụng của môn tại vào nọ bạn ok chẳng nơi khôn video cày bạn nhom nung sôm lơ do ประมาณวิธีจ่ายวิ่งมาดองนะประมาณที่จ่ายตามตำรงตรีการเมตรบ่าโอเคจังในขนมวิดโอนั่งคือตายไปนั่งแต่บ่าสมกุล